ឯកឧត្តមអ៊ុនវ៉ាឡេរ៉ូរដ្ឋលេខាធិការក្រសួងទេសចរនិងលោកឆៃម៉ាទីណាល់អភិបាលរងខេត្តបាត់ដំបងកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2024ថ្មីៗនេះបានដឹកនាំប្រតិភូអមដំណើរជាមន្ត្រីជំនាញនិងអាជ្ញាធរពាក់ព័ន្ធចុះត្រួតពិនិត្យទីតាំងភ្នំថបដីស្ថិតក្នុងស្រុកកោះក្រឡដើម្បីហ្វឹកហ្វាពីសក្តានុពលទេសចរនិងរៀបចំដាក់ជាគោលដៅទេសចរដ៏សំខាន់មួយក្នុងខេត្តបាត់ដំបងបន្ទាប់ពីចូលពិនិត្យទីតាំងជាក់ស្ដែងរួចមកនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2024ក្រុមការងារបានដឹកនាំកិច្ចប្រជុំពិភាក្សាអំពីសក្តានុពលនិងព័ត៌មានពាក់ព័ន្ធតំបន់ភ្នំថបដីដើម្បីជំរុញរៀបចំភ្នំថបដីជាកោដៅទេសចរបែបធម្មជាតិសាសនានិងវប្បធម៌លោកហមអរុនអនុប្រធានមន្ត្រីទេសចរខេត្តបាត់ដំបងថ្លែងឲ្យដឹងថាភ្នំថបដីជាទីតាំងមួយដែលមានភាពទាក់ទាញតាមរយៈកត្តាអំណោយផលពីធម្មជាតិមានរូបព្រះពុទ្ធបដិមាដ៏ធំមួយមានភ្នំគ្របដណ្ដប់ជាង200ហិកតានិងសត្វកងោជាង300ក្បាលជាមួយទេសភាពដ៏ស្រស់ត្រកាលលោកហមអរុនបញ្ជាក់បន្ថែមថាការជំរុញរៀបចំភ្នំថបដីជាកោដៅទេសចរដ៏សំខាន់ក្នុងខេត្តបាត់ដំបងគឺនឹងផ្ដល់អត្ថប្រយោជន៍ច្រើនយ៉ាងដូចជាការថែរក្សាការពារពីការទន្ទ្រានដីព្រៃភ្នំដែលធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិនិងសត្វព្រៃនៅតំបន់នោះជាពិសេសជំរុញឲ្យមានការអភិវឌ្ឍបង្កើនចំណូលសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋតាមរយៈវិស័យទេសចរហ្វមជម្រាបថាភ្នំថបដីស្ថិតនៅភូមិជើងទិញឃុំថបដីស្រុកកោះក្រឡខេត្តបាត់ដំបងមានចម្ងាយប្រមាណ43គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងភ្នំនេះមានទំហំប្រមាណ250ហិកតាសក្តានុពលរបស់ភ្នំថបដីបច្ចុប្បន្នមានវត្តចំនួន1ដែលមានឈ្មោះវត្តសវណ្ណគិរីហើយវត្តភ្នំថបដីបានសាងសង់នៅខាងលើភ្នំតាំងពីឆ្នាំ1930ក៏ដូចជាព្រះវិហារហេដ្ឋារចនាសម្ព័ន្ធក្នុងបរិវេណវត្តនិងបានសាងសង់ព្រះអង្គធំកម្ពស់ប្រមាណ30ម៉ែត្រនៅលើកំពូលភ្នំដែលមានធ្វើផ្លូវបេតុងឡើងទៅដល់ព្រះអង្គធំផងដែរដែលជាទីចាប់អារម្មណ៍សម្រាប់ប្រជាពលរដ្ឋពុទ្ធបរិស័ទក្នុងការមកបំពេញបុណ្យកុសលតាមប្រពៃណីព្រះពុទ្ធសាសនាក៏ដូចជាទស្សនាលេងកម្សាន្តជាក់ស្ដែងជារៀងរាល់ឆ្នាំមានប្រជាពលរដ្ឋមកចូលរួមពិធីបុណ្យដង្ហែអង្គតនទាននៅវត្តភ្នំថបដីប្រមាណ12,000នាក់លើសពីនេះទៅទៀតនៅជើងភ្នំថបដីជាប់នឹងផ្លូវកៅស៊ូមានទីកន្លែងក្រុមអភិរក្សសត្វព្រៃបានរៀបចំឲ្យសត្វកងោកចុះមកលេងដែលមានក្រឡុកដក់ទឹកនិងថ្មធំធំជាទីចាប់អារម្មណ៍សម្រាប់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរមកទស្សនានាពេលរសៀល។